សួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូខ្លីមួយទៀតដែរមករៀនធ្វើរបៀបដាក់ពុំ Subscribe បាទឥឡូវយើងចូលនៅក្នុងសញ្ញាបូកបន្ទាប់មកចុច 16.9 បន្ទាប់មកយើងចុចយក Layer Media បន្ទាប់មកចុចយក Background មួយបន្ទាប់មកបដូរពណ៌វាឲ្យអូវាវែងបន្តិចមកបន្ទាប់មកយើងចូលទៅយកវីដេអូដែលយើងបានថតពីក្នុងទូរស័ព្ទយើង Subscribe ហ្នឹងតោះមកវាចេញអញ្ចឹងយើងក្រេបវាក្របវាយកសិនហើយវាទូចតិចសិនបានវាក្របកើតហ្នឹងយើងចុច4ជ្រុងមកក្របវាមកក្របវាប៉ុណ្ណឹងមកចុចគ្រីសមកតោះមកយើងបើរិចវាធំតិចមកឥឡូវនេះយើងក្របម្ដងទៀតវារៀងអត់ទាន់ផុតអាខ្មៅហ្នឹងទៅមកដាក់ប៉ុណ្ណឹងមកតោះយើងចូលទៅយកម្រាមដៃដែលយើងបានដោនមកហ្នឹងនេះម្រាមដៃនេះចូលទៅនឹងមកហើយយើងអូវឆ្មើនឹងអាវីដេអូមុនយើងមកបានហើយបន្ទាប់មកយើងចុចតម្លាក់នេះចុះក្រោមសិនតម្លាក់មានម្ដងនេះចុះក្រោមសិនហើយយើងទៅស្មានមើលវិល័យណាឥឡូវវាចុចផ្លឹកតំណឹងមួយដៅវាទុកមួយមកកន្លែងហ្នឹងមិញបាទមើលបាយតំណែងដាក់តំណែងរយទៅតបមកដល់នេះចុចមួយទៀតមកអានេះយើងចុចមួយទៀតមកបាទបន្ទាប់មកយើងប៉ះឡៃមរៀមដៃយើងហ្នឹងយើងចុចសញ្ញាកូនសោបន្ទាប់មកយើងអូវីម្ដងឡើងកន្លែងយើងដៅវានេះដៅផ្លឹកហ្នឹងអូនឹងឡើងលើអូផ្លឹកតោះមកអូវីមុខទៀតអូវីមកត្រឹមហ្នឹងត្រឹមឡើងយើងដៅមិញណាតោះមកយើងចុចផ្លឹកមកអត់អូទៅទៀតអូទៀតយើងចុចបូកមកអូមកទៀតយើងចុចបូកទៀតយើងតម្លាក់វាចុះក្រោមមើលបានអត់មើលទៅផ្លឹកអឺផ្លឹកអូខេផ្លឹកបាទចេញបាទវិញពេកកាត់ចោលខ្លះទៅនេះកាត់ចោលវាខ្លះមកហ្នឹងហើយបានហើយប៉ុណ្ណឹងយើងបានពុំ Subscribe មួយបាទនេះបើខ្លួនយើងធ្វើវាស្នៃខ្លួនយើងទាំងនោះផ្លឹកហើយយើងដាក់ play មកដាក់ឲ្យកណ្ដឹងមកដាក់ឲ្យវាដល់ពេលយើងចុចទៅឲ្យវាលើគ្រឹងហើយយើងយក play ដាក់លើគ្រឹងចុះវាអាចនិយាយនេះហ៎មកគឺយើងនេះបាននេះគឺជាវាតោះអ្នកបាក់រត់នេះយកនឹងមួយមក2មក3មក4មកហើយបន្តមកយើងសាក់ play វាចេញអត់ឡៃចេញនេះមិនដាក់ភ្លេងទេប៉ណ្ណឹងបានហ្នឹងបានមួយបាទ
lắc. Ok, đó đại chênh. Ba bạn đang ban mùi ấy. Bắt đầu bây giờ ban dương xe vì tên mà đoàn tới nè. Dương cho chạy lại ní. Ở lại xe đó hay bắt đầu dương xe mà. Đó, xe lắc mà. Bà dương rong trang việc pin đó cứ đi rõ lại bác bố là nhầm bà chập bị tớ bằng năng ấy. Ở việc pin mất hai vậy. Nè chỉ pin lên nè. Chẳng nhầm xô bà chập bị tớ bằng năng quay về anh tớ về anh tớ.